Podcast Alpha is online.អត់ស្ទើរសម្រាប់ចាប់ប្រូបដែរអ្នកនាងជួបគ្នាទៅវីដេអូថ្មីជាមួយនឹងវីដេអូ Alpha របស់យើងហើយលើកនេះយើងមកប៉ះជាមួយនឹងប្រូឈូម្ដងហើយក៏ចង់បូលូឈូឲ្យខ្លាំងនេះដែរនៅ gameplay នេះណប់ចិត្តអ្នកនាងចំណាំមើលអេរ៉ូឈូពេលវាយមួយស្មាន early ហ៎បើក្រៅពីទាត់យើងចូល direct គឺងាយស៊ីយើងបានទេប៉ុន្តែតែប្រហែលមួយគាត់ដែរគាត់ទាត់បានចូល direct ដល់ឲ្យយើងចាប់ឲ្យអ្នកនាងហើយឈូ TikTok ឥឡូវសឹងថា player ឈូទាំងអស់គាត់ចេះទាំងអស់គ្នាហ្មងអញ្ចឹងអ្នកនាងពេលវាយគាត់ប្រយ័ត្នប្រយ័ត្នគឺនៅក្បែរ direct ទៅហ្នឹងក្បែរ direct ពេកដឹងតែគាត់ដាក់ចូលតារ៉េតហើយមកជើងคลิกនឹងគឺចូលតារ៉េតមកតែមកជួបជាមួយនឹងអាហ្វាបងយើងយើងដឹងដែរអាក្បាច់ហ្នឹងយើងដឹងដែរយើងចង់ខែកយើងចូលតារ៉េតវាបាទនេះហើយតែគណៈថាយើងដឹងកម្រងគាត់មុនហ៎ច្រេះហើយដល់ពេលយើងវាយគាត់មើលតែនៅក្បែរតារ៉េតពេកយើងអត់វាយឯនេះនេះមើលគាត់ហ្នឹងក៏ងោកោមណងចង់ខែកយើងចូលតារ៉េតតែមើលជូគេ TikTok យ៉ាងយ៉ាងហើយក៏ណងខែកចូលតារ៉េតនេះប្លុកនេះអត់តែនេះយត់និយាយដល់ឈូអឺលីបើថាអត់មានអាស្ទាយនឹងទេគឺស៊ីគេនិយាយបានអឺលីទេតែបានស្ទាយហ្នឹងក៏ស្ទើរតែស៊ីញ័របានទេដល់ខ្ញុំវាយគាត់គាត់មិនដែរតែអាចលេងមិនយកអរាគុំមកគេយើងស៊ីបាន4 kill កាន់តែស៊ីឈូអ្នកនេះនិយាយដល់ gameplay នេះគឺឈូទូកស្ាយមកយើងហ្មងលក្ខណៈថាចូលយកចុះហ្មងដាក់ងប់ដាក់ងប់ហ្មងដល់សារខ្ញុំលេងជាមួយនឹង alpha ជាមួយនឹង spare កកទេដល់អញ្ចឹងមកក្បាច់របស់ alpha តា level 4 level 5 level 6មកក្បាច់ alpha អាចចំដាច់ឲ្យតែឈាមគាត់តិចៗហើយដាក់ក្បាច់ទៀតទៅទៅហ្មងអ្នកនេះកន្លែងនេះគេចង់តតភ្លេចចូលតារ៉េតទៀតក៏ប៉ុន្តែខុសបច្ចេកទេសកន្លែងនេះខ្ញុំហក់ចូលស៊ីហ្មងនេះមានកកអីចាំកាលមកក្បាច់តោនេះគេតែឈាមគាត់បន្តិចបន្តិចមកគាត់សល់ឈាមល្មមដាក់មកក្បាច់ទៅដឹងស្ពោរបស់យើងឯនេះនេះហើយលេងអាហ្វាឥឡូវគឺគេលុកខ្លាំងណាស់ដល់ជិះដល់គ្នាបច្ចុប្បន្ននេះគឺអ្នកលេងអាហ្វាគេច្រើនណាស់បាទនិយាយដល់ជួបហ្គេមលេងហ្គេមណាក៏សារជួបអ្នកគាត់លេងអាហ្វាដែររ៉ូអាហ្វានេះតែប៉ុន្តែវាមិនស្រួលលេងប្រមាណសម្រាប់ជិះដល់គ្នារ៉ូហ្នឹងដល់ពេលតែចាក់តាលទីគេអត់វាយគេដាច់អីគឺប្រហែលនឹងការដកថយមែនទែនលក្ខណៈថាបើចូលវាយគេវាយស៊ីដាច់ដាច់ហ្មងដល់ទីគេដាច់គេប្រហែលតិចហើយសម្រាប់រ៉ូអាហ្វានេះអញ្ចឹងដល់ពេលអ្នកគ្នាលេងអាហ្វាគឺត្រូវច្បាស់ថាយើងចូលចាក់គេចូលធ្វើស៊ីគេហ្នឹងស៊ីគេបានឬក៏អត់យើងចាក់ចោលចាក់ចោលគឺដឹងតែចោលបែរអ្នកជិះដល់គ្នាហើយបើសិនយាយអាយបើសិនអ្នកគ្នាបោះគេទី1ឲ្យប៉ះគេឲ្យត្រូវគេសិនទៅហើយចាំចាក់គេក៏តម្រេះដែរមុនយើងចូលទីហ្វាយមុនយើងចូលចាក់គេប្រើអាទីវាយគេនឹងយើងឲ្យច្បាស់ថាតើយើងអាចស៊ីគេបានអត់បើសិនអ្នកនេះក៏ចាក់ចាក់ឲ្យបើហើយហើយឲ្យតែអស់ skill ទៅទៅចប់ហើយដឹងតែគេដាក់ទួយអ្នកនេះហើយបើចាក់ហើយគឺអត់មាន skill រត់មកវិញទេជាពិសេសនៅពេលយើងលេងជា hyper ហ្មងញ៉ាប់យើងលេងជា HP អ្នកនេះមើលដែរហើយអ្នកគ្នាខ្ញុំរិះគមិនឲ្យរៀនលេង spare កកទៅព្រោះតាមយោបល់ខ្ញុំខ្ញុំគិតថា spare កកល្អជាងនៅពេលដែលយើងវាយ HP មួយស្មើឬក៏ពេល team fight ហ្នឹងយើងបានបើក AT ចាក់ AT ចំគ្នាគេវងវងហ្នឹងយើងចិច្ចទៅកកទៅមិនបានកក enemy បានមួយស្ទូដែរដើម្បីឲ្យគ្នាយើងបានវាយអញ្ចឹងណាខ្ញុំគិតថា spare កកវាដើម្បីជាងហើយអ្នកនេះស្ដាប់សលេង problem មានអារម្មណ៍ថា hot ហើយរៀងស្ទឹងយមកស្ដាប់ problem ដាស់ស្អាយនៅជិតដល់គ្នាហើយវីដេអូនេះមានតែប៉ុណ្ណឹងសម្រាប់ជិតដល់គ្នាសម្រាប់នេះយើងចង់ដាក់ diamond មានតម្លៃធូរថ្លៃនឹងធានាសុខភាព 100% អាចឆាម20 problem បានសម្រាប់ជិតដល់គ្នាអរគុណច្រើន